អ្នកខ្លះអាងទៅខ្លួនឯងខ្លាំងមានសមត្ថភាពចាប់ដើមមើលងាយគេខ្ញុំចង់លើករឿងមួយបរោះរែកទឹកធុងទឹកធ្លាយហើយនឹងធុងទឹកឡបងមកស្គាល់ធុងទឹកអត់ស្គាល់ធុងទឹកអីបរោះនឹងគាត់រែកទឹកតទៅគាត់រែកទឹកចឹងទៅធុងមួយខាងរបស់គាត់ធ្លាយធុងមួយខាងរបស់គាត់ទៀតទឹកពេញហើយគេឆ្លងហេតុអីបានជាបរោះនឹងមិនព្រមយកអាស្អីមកចុកអាទឹកនឹងដើម្បីកុំឲ្យវាធ្លាយចឹងទៅពេលរែករាល់ថ្ងៃចឹងទៅគេចេះឆ្ងល់ហើយគេចេះថាឲ្យគាត់ហេតុអីបានជាគាត់មិនព្រមយកអីមកចុកអានឹងអញ្ចឹងណាបាទអញ្ចឹងខណៈពេលដែលគាត់រែកទឹកហ្នឹងគាត់រែកទឹករាល់ថ្ងៃខែប្រាំងអញ្ចឹងមកខាងដែលធុងដែលគាត់ធ្លាយនេះនៅខាងតាមផ្លូវនៃសួនច្បារហ្នឹងគឺស្មៅដុះយ៉ាងត្រុលចេញមកផ្កាស្មៅដុះយ៉ាងត្រុលដោយសារអីធុងអីធុងធ្លាយវាហូរទឹកតាមនឹងរហូតទៅអញ្ចឹងហ្មងហើយដល់ពេលមួយទៀតគឺធុងមួយទៀតចិត្តនៅខាងនេះអត់មានអត់ដោះលីងងាប់អត់លីងស្មៅយើងយកមកវិភាគមួយថាតើបរោះនឹងយ៉ាងម៉េចបរោះនឹងយ៉ាងម៉េចបរោះទី2គាត់បានរែកទឹកដូចគ្នាប៉ុន្តែធុងធុងទាំងពីរសងខាងតែធុងទាំងពីរអត់មានធ្លាយទេគាត់រែកទៅគេរសារគាត់ទៅដាក់ទឹកពេញពេញពីងតែខណៈពេលដែលផ្លូវនៃការរែកទឹករបស់គាត់នោះគឺដើមស្មៅផ្កាស្ងាប់អស់លីងតាមនេះអញ្ចឹងគេឲ្យយើងយកមកឆ្លោះប្រចាំថាតើបរោះទី1ហើយនិងបរោះទី2មួយណាល្អជាងបរោះទី1ដោយសារធុងធ្លាយទឹកបានល្អជាងតាមពិតបរោះទាំងពីរល្អដូចគ្នាតែគេចង់រិះភ្លេចថាអញ្ចឹងគេចង់រិះភ្លេចថាអញ្ចឹងនៅកន្លែងការងារវាតែងតែមានអ្នកខ្សោយវាមានអ្នកខ្លាំងមែនអត់វាមានអ្នកខ្សោយមានអ្នកខ្លាំងមានអ្នកសមត្ថភាពហើយនិងអ្នកអត់សមត្ថភាពអ្នកខ្លះអាងខ្លួនឯងខ្លាំងមានសមត្ថភាពចាប់ដើមមើលងាយគេអូខេតាមពិតគេដែលអន់គឺជាឱកាសរបស់យើងតើបាននេះដោយសារអីដោយសារតែថុងនឹងវាលិចទឹកបានជាស្មៅឬវាដោះបានល្អមែនទេអញ្ចឹងដោយសារតែនៅក្នុងក្រុមហ៊ុនអត់សូវមានអ្នកសមត្ថភាពមានសមត្ថភាពតែយើងមួយបានយើងមានឱកាសក្នុងការឡើងតំណែង